អស់កម្លាំងហ៎ ចឹងហើយចាស់ឲ្យរឹងមាំដូចកូនឯងតែប៉ុន្តែម៉ែប្រាប់អញ្ចេះណា ម៉េចម៉ែ រដូវនេះរដូវដែលយើងធ្វើស្រូវប្រាំង ចាចា ចឹងណាអញ្ចឹងកូនឯងត្រូវទៅមើលស្រូវព្រោះស្រូវយើងទុំហើយ អូយម៉ែឯងទៅភ័យព្រួយទៅអីម៉ែឯងនៅតែផ្ទះហើយទុកឲ្យខ្ញុំអ្នកទៅរ៉ាប់រងស្រូវនឹងទាំងអស់ តែ ម៉េចម៉ែ ទៅទៅប្រហែលអ្នកទាំងអស់គ្នាដែល អូ ដែល គ្នា ជាប់ជាប់យើងហ្នឹងណា គ្នាខ្ញុំមកវងហ៎ ចឹង មកស្ទុះហ្នឹងខ្ញុំណាត់គ្នាហើយឯងមកឥឡូវហ្នឹងឯង អាមើលគ្នាណា ម៉ែឯងបាច់ភួយត្រេទេម៉ែឯងនៅតែផ្ទះដាំតែបាយតែប្រយ័ត្នប្រយែងផងណានៅតែឯងណាខ្ញុំអត់នៅខ្ញុំអត់បានមើលថែណា ម៉ែឲ្យជំរាបសួរ អឺ អ អានោះបបោកគ្នាទៅស្រែដែរហ្នឹងអី សិតតែអ្នកទៅស្រែហ្នឹង បាត់ឯងឈួតទេ ទៅទាំងអស់ មែន គ្នា ទេ ហ្នឹង ណា ហ្នឹងមិត្តភក្តិខ្ញុំតាម៉ែ អើអូយចឹងនេះអត់មានអ្នកប្រុសប្រុសទៅទៅ អត់ទេទៅតែស្រីស្រីបានតែយកប្រុសប្រុសមកធ្វើអីអំ ការពារខ្លួនណាកូន អូយជំនាញ យ៉ា ការពារឯងខ្ញុំមានតែហ្នឹងមើលតាក្បួន ហើយមិញទុកឲ្យខ្ញុំអ្នកការពារ ពេលដេកពេលពួនអីណាឲ្យដាក់មហូបដាក់មហាអី អូ ក៏ច្ មកបើសិនដាក់មហូបវិញ កន្លះ ស៊ីអត់ ខែ ឈ្នះទេ បានមកម្ដង កន្លះខែខ្ញុំដាក់ប្រហុកមកគីឡូទៅហើយហើយផ្អកត្រីប្រៃហ្នឹងមកគីឡូ អូយក ទៀត គ្រឿងសមុទ្រទៅផងបើ គ្រឿង យើង សមុទ្រហ្នឹងបើអូយ តក់ចាវអីហ្នឹង គ្រឿង ដាក់ សមុទ្រ ទៅអស់ហើយមិញ អំបិលហ្នឹងហើយអើមែនគ្រឿងសមុទ្រអំបិល អោ មែន អំបិល យើងដួសតែទឹកសមុទ្រតិច ហើយ មក ដេញ យើងទៅ មែន ស្រែ តើរឿងចាប់តាប្រហែសស៊ីអស់ស្រូវ អូយម៉ែម៉ែឯងចេះអាអាបត់អឺចាប់ដែលម៉ែឯងដេញចាប់រដងនោះចាប់ស៊ីស្រូវហ៎ យូអូចេះច្រៀងទៀត យូរយូរកូនអស់នេះវាមកប្រើឯង ឥឡូវម៉ែច្រៀងមកទេ ម៉ែគាត់ធ្លាប់ចេះ ម៉ែឯងច្រៀងបបត់មើល ពីកំមុំម៉ែធ្លាប់តែដេញចាប់ដេញម៉ែពុកម៉ែហ្នឹងឲ្យតែដេញចាប់ណា ចា អាណាឲ្យចាប់បា តែគេឈ្មោះចាប់ស្ដាប់ ឲ្យចាប់បាយ ម៉ែ ពូ ខ្ញុំអញ្ចឹង កឲ្យ ព្រោះឲ្យលោកឲ្យលោកបញ្ចប់ទេលក់ ហាអេ អេតែគេនឹងអប្សរាបាយបុកនៅហ្នឹងអី យើងរាំអូ ចាប់ រាំមែន បាយអើយអាណែកំស៊ីកំស៊ីអស្រូវខ្ញុំមក អូយព្រោះឲ្យបានណាអ៊ំអ៊ំ លួចហ្នឹងងុយដេកឡើយអ៊ំ អោណាអេអើយចាប់បា មានអ្នករាំមានអ្នកច្រៀងទៀត អណែស្រូវគេអើយស្រូវគេអើវាទុំ ថ្ងៃវិថី អីចេញក្បាច់មែន អ ទេ ណែស្រូវគេអើយស្រូវគេអើវាទុំ អើមិនដែលក្បាច់ ពូចាពូកអើយស្រូវខ្ញុំអើវាខ្ចីអើយ តែបើទៅឯងទៅ ព្រោះដល់ខ្ចី អូទៅយកពីនៅខ្ចី អើយស្រូវគេវាទុំយកដេញចាប់ហ្នឹងឲ្យទៅស៊ីស្រូវគេ អូយចាំ ទាំង អស់ យើង ដល់ពេលសំលេងមិញឯងព្រោះចឹងដូចចង់យកកបិតមកវះមើលហើយគេនៅក្នុងហ្នឹងព្រោះម៉ែ ម៉ែឥឡូវគិតគូរៀបរយខ្លួនទៅណា ចាតមកឲ្យមកមកឲ្យយូរចាម៉ែអញ្ចឹងខ្ញុំទៅណា អាអា ម៉ែផ្លូវទៅឯងណា អាថែសារគ្នាណា មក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  គ្នា ទៅ អា អត់ភ័យ ម៉ែម៉ែប្រយ័ត្នប្រយែងណាម៉ែខ្ញុំអត់នៅណា ចំណាស់ប៉ប៉ុណ្នេះឯងម៉ែទៅភ័យព្រួយភ័យសោ សោ ឯងទៅវិញ សោចាក់ទ្វារឲ្យជាប់ អឺ តែ បាច់ជឿ ណាម៉ែ អូននេះចំហហ្មងអ៊ំអ៊ំឯងចាស់ឯងភ័យអី តែហើយម៉ែ អើយសบายចិត្តដែរបងមួយឆ្នាំមួយឆ្នាំគូថាវាមុខរបរតាធ្វើស្រូវប្រាំងហ្នឹងអាកូនទៅទៅអស់មើលរៀបចំផ្ទះសបែងសិន ចៅ អឺ អំភោ អីគេអាល្អិតនោះអាស្ទាយខ្វះលើស្ទើកមក អីអាសក់សក់ពួរច្រើនណា អីច្រឡំអាវអី សក់មើលពួរដូចមេជីវី យីមេធាវី អាឡាកាជាទីគោរពហ៎ អ្នកជាប់គុកជាទីស្នេហា ហៅតែរឿងគុកឯនោះ ឯងកុំនិយាយរឿងគុកអានេះជាប់គុកអត់ជាប់កើតទេ ជាប់កើតមានគុកកដោទេអញ អញ ហេអាគុកកដោគុកមិនគុកមិនសំខាន់ទេសំខាន់ប្រព្រឹត្តបទល្មើសមើលតើគេអនុវត្តសាលក្រមទៅមានគុកដាក់ឲ្យអត់ ដឹងថាដាក់គុកបានហើយតែប្រឡោះទ្វារគុកវាចេញបានអាយល់ទេ Excuse me. There is a mic one. Yeah. ដល់ធ្វើទៅកជាគេសុំមកឲ្យចេះអង់គ្លេស លេ អាយ៉ា លើ ចេះគេ លើលេលើ ចេះអង់គ្លេសបានណា អត់ចេះតែមួយម៉ាត់ហ្នឹងឯង I palm you ហិត អឺទៅឯណាទៅ អើផោមទៅហិតទៅខ្លួនឯងហ្នឹងអាត្មាអញចេះស្ដាប់អង់គ្លេសចឹង អា មានតែនេះអត់ចេះស្ដាប់ទេ អើឯងគេថាអាយផមយូហិត ស្រាប់ជួយ ហិតទៅឯង ចាស់ហើយទៅលេលើលេលើ ចូលមិត្តភក្តិពួកម៉ាតែចាស់អានេះ ពួកម៉ាឯងចាស់ម៉ែវាពួកម៉ាដែរ ចូលយើងចាស់ចោលដូចគ្នាទៅ អើវាពួកម៉ាដែរ ចាស់ ឯងហៅមើលហៅម៉ែពួកម៉ា អឺតែពួកម៉ាដែរហៅអីណា ឯងហៅម៉េច ដែរហៅបងអី ឯងហៅម៉េចចុះ អាគ្រូ អើ ថោកតែហ្នឹងមក អើចង់ថ្លៃនៅផ្ទះមកអី ប៉ិនចេះណារឿងអីក៏អញអត់ប្រកាន់ពួកម៉ាណាសំខាន់ត្រង់ថារឿងមួយជីវិតនេះអញសន្យាហើយស្រីបើមិនស្អាតមិនខ្លាចជាភរិយាដកអដងឧត្តមនេះអញទេ អូចូលចិត្តស្អាតទៀត Yes sir ស្អាតហ្នឹងឯងដឹងគេសាយបានស្អាតទេ ម៉េច ស្អាតគេ ស៊ីស្អំ អូអាស៊ីស្អំទៅតែផោមមិនទៅ អុយ ដែល អាឡូចេះ អានេះដូចរោគរោគគ្រោះលោតហើយ ឯងគិតមើលហើយអួតប្រាប់អញរហូតអួតអីអួតអញមិនដែលឃើញមនុស្សអីអួតចឹងអាយមើលបើកឡានមានឡានជិះមុនអញតាំងពីរាជអង្គនងហើយបើកឡាន អារាជអង្គនងអីគេ វាយូរលងមកហើយឯង អូនៅស្រុកឯងចឹងហ៎រាជអង្គនង អើហើយឯងមើលស្មាគ្រាន់បើស្អីតាំងពីអញជិះម៉ូតូដប់រហូតអញមានម៉ូតូជិះអូឥឡូវអញមានឡានជិះដែរហើយបើកឡានអាសូខ្លាំងអីអួតអីយកដៃបើកអាដែលហ្នឹងបើកឯងយកជើងបើកទៅ អាណាបើកជើងហ៎ អែកៃឡូថាបើកយូរវាខ្លាំង ចែឥឡូវយើងទៅណាមកណាបាច់ឲ្យវាទៅរើ វាម៉េច អាពេលគិតលុយវាធ្វើងួចដេក អញខ្មាស់គេ វាគាត់បើដែរ អាមិនតន់នាំគ្នាជុំគ្នាហឺនេះអញនៅនេះមកយកអញផ្លេនមកអូនៅឃើញថាស្បាយម្ដងអូគេឈៀងអមឈៀងអមសាប់ដល់ពេលចាប់ដើមគិតលុយហេងួចដេកអុយម៉ែអូអាឡុយ ឯងដោអាកាន់ថាអាខ្លួនអា អាហីអាអាដល់អាងុយដេកអត់បញ្ហាទេអត់ដល់ពេលដល់ពេលគិតលុយរត់កលឹងអានេះស្អីសាឡុងការ៉ាអូខេបាត់ឆូនមកអញហៅអត់ឃើញគិតលុយហើយមើលមើលដូចឆ្មាអាឆ្មាអងវ៉ាវ អើអាពីរនេះដូចគ្នាដែរ ហើយថ្ងៃមុនអីចឹងសាប់ទៅដាក់លុយទៅច្រើនម៉ែអើយក៏គេដាក់វិជាមកគេយកស្អីស្អីមកលុំមិនចេះទីសាប់ដល់ពេលមើលលុយងាកងាកហៅចូលបន្ទប់ទឹករហូត ហើយកុំនិយាយរឿងបើកអានេះនិយាយរឿងបើកមិញងាប់ហើយកំពង់សោមឲ្យថាអញបើកមិនខ្លាំងឡានណាអញបើកតែ1ម៉ោងនេះអូនកំពង់សោមដី200ជាងគីឡូអញបើកតែ1ម៉ោងទេ អីគេបើកជាង1ម៉ោង អើ អី ហើយបើកអីគេយន្តហោះក៏មិនតាន់ដល់ដែរ ហេបើកម៉ោងអញបើកតែ1ម៉ោងទេ ម៉េច សល់ប្រហែលទៀតអាណាបើកបើកទៅអញមិនដឹងទេអញ អូចឹងអួតដែរអញក៏ចេះដែរ អាអញបើកមក1ម៉ោងបើកផុត1ម៉ោងអញងុយដេកជួយ អើផុត1ម៉ោងហ្នឹងអានេះបើក អាដល់យូរ អញមកកែណារឿងបើកឡានអញបើកទ្វារហើយអញចូលទៅដេកក្នុងនឹង អីបើកទ្វារចូល ទៅភ្លើទៅអាកនោះគេចែកផ្លូវកដាលហ្នឹងអញខ្លាចមកផ្ទាំងប្រមាណលានគេទៅ អីបើកទ្វារចូលដេកតោះឥឡូវ មកគ្នា អា បើអ្នកណា ទៅ បានប្រពន្ធស្អាតជាងគេទទួលចំណាត់ថ្នាក់លេខ1 វាធម្មតាហើយប៉ុន្តែជាមួយអញគឺថាសុំយកលេខ1អូខេមកមកបាទទៅណា គេស្អាតសម្រស់ មក ហេហេ មកនេះ ចូលរួមប្រពន្ធហី ហើយប្រពន្ធ ហ៎ ម៉េច គេចូលរួមប្រពន្ធស្អាត ហេមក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  ហេ អើយទៅតែឯង ហេមកនេះមកនេះ អេមិនទេ ហេ ធ្លាប់តែកូននៅល្អោកអាអោកអាដល់ទៅទៅបាត់អស់អញ្ចឹងទៅវាស្ងាត់កដោចកដែងតែឯង បានមកកំប៉ុងមិនទេណោះ បានថាយ៉ាប់ដែរគេមានកូនមានចៅច្រើនអញ្ចឹងទៅគេវាអោកអញ្ញា ហើយនៅណា អញនៅណែអានេះក៏ហៅដែរហ่ะ ហើយដឹងថ្ងៃណា អញមករកអីនេះ មកវិញហ្នឹងកូនអស់ អញមកហើយ អញរៀនបើកម៉ូតូហើយ ណែសួរ ចាអូយលើកដៃ បាទតាំងពីម៉ាយមកដូចសាច់លើឡើង ហឹម ឡើងមក មិនកូនដើម មិនដែលមានអ្នកណាមកតសើអញ្ចឹងទេតែខ្លួនឯងមួយហ្នឹងទេ គាត់ទៅវត្តអស់នេះ ទៅវត្តស្អីឲ្យរឿងរបស់ឯងរឿងអញ នៅចាស់ក៏លើកលែងហើយ ហេ ណែឯងសើចអាឃ្លោកតលោកទិញទូក ណែអូនណា ណែ អឺបើនិយាយពីវត្ថុបុរាណវិញវាចូលលក្ខណៈគេដាក់បេតិកភណ្ឌពិភពលោកហើយ អេស្អីហ្នឹងចង់និយាយពីអីនេះ ណែវាចង់និយាយថា មករកអីខ្ញុំចង់សួរថាមកហ្នឹងមករកអីមករកសុំជីអីសុំសកីអីក៏សុំស្អី ទេខ្ញុំថាមកសុំក្តាប់ដូងធ្វើពូជអា ខ្ញុំតានណាក្តាប់ដូង ស្អីគេហ่ะ អា ស្អីគេក្តាប់ដូងធ្វើពូជ អត់មានអត់មានទេចុះដូងដោះពីណាមកអាណែសុំណែក្តាប់ថ្នោតយកមកផ្សំទៅជាដូង អូយផ្ទះខ្ញុំហ្នឹងមានដើមថ្នោតមកពីណា អត់មានទេ អត់ទាំងមានផងហ្នឹងហ៎ភ្នែកអត់មើលទេហី ទេមែនទេអ៊ំខ្ញុំគ្រាន់មកហ្នឹងដើរកាត់ហ្នឹងឃើញអ៊ំឯងខ្ញុំរៀបសួរលេងសួរសុកទុកណា សួរសុកទុក អ៊ំតាំងពីប្តីស្លាប់ទៅអត់មាននឹកឃើញអីអ៊ំហ៎ អូយទៅសិលរាល់តែសិលទៅគិតគូអីធ្វើតែបន់ធ្វើតែទៀនបញ្ជូនកុសលហ្នឹងទៅឲ្យប្តី ឲ្យ ទៅ បានមកវិញហ៎ ហ្នឹងហើយអូយយើងទៅគិតគូអីរឿងអីចំណាស់ តែខ្ញុំក៏ដូចអ៊ំវិញស្ដាយអ៊ំ ស្ដាយស្អី វាមិនអាពីរនាក់នេះ អូយចាស់ហើយញ៉ែក្មេងទៀត ណែ ស្អីគេ ណែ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  ហេ ឈ្មោះតែជាហ្នឹង គូជាមិន ចំណាស់ប្រពន្ធខ្ញុំហ្នឹងឯងស្អីមានតណ្ហាឯទៀត អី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 ហេមក ប៉ុន្តែក៏មើងងាយ ម៉េច ថៃបាត់តាចាស់ហ្នឹងណាមិនបេះដូងថ្មហ៎ អីអីបេះដូងថ្ម សេវា4កម្មពេញបឹបអាវ៉ា ចំ អូយសេវាច្រើនចឹងឆេះស៊ីមអើយ អូយខ្ជិលចាយប្រប្រាយជាមួយពួកឯងទាំង3ក្បាលហ្នឹងណា ចំសិតក្បាលក៏ដុំឆែបអេ អាចកោតដែរគាត់នៅរៀងប៉ុណ្ណឹងប្តីដាច់ចិត្តងាប់ចោល អាអ្នកងាប់ហ្នឹងវាងាប់យករួចខ្លួនទៅវាទៅ គេអត់មានអនាម័យទេគាត់ អាបាទដេក តោះណា ដេកអាដេកជប់នេះ ម្រាមក មក អេអូជាមួយអញកំពុះល្បិចហែងអត់ទៅអញដឹងច្បាស់ណាស់កូនយាយអឿនដេកបន្ទប់ត្រង់ណាដេកកន្លែងណាអីហ៊ី អាខណែមើលអាឃ្លោកវាពុលក្ដួចអីម៉ែឈរឈររំម្នាក់ឯងកន្លែងណា វាចន់អស់ចំហាយ ចាំមើលមកទៅណាវា លួចលួចមន់ មានជាតិរបស់គេ ថៃមានរសជាតិរបស់គេមិនអាចទៅស៊ីប៊ីចេង អាពូម៉ាអញប្រាប់ឯងតាមត្រង់ទៅគូ ម៉េច ចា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  ចូលទៅមិញហ្នឹង វាម៉េច សម្រេចបើ មកនេះនេះឯងមកនេះប្រាប់មក សម្រេចម៉េច ហ่ะ ឯងសម្រេច ចូល ណាស់មក ទៅដល់ក្នុងអូនិយាយពីអត់មានបង្រាស់បន្តិចហ่ะ ហ៎ អត់បង្រាស់បន្តិច មានបង្រាស់ទេ អត់តែមកតែកម្រើកអត់កម្រើកផង ណាគេ អញពូយ ចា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  អើឯងចេះសួរបួនមកនេះ និយាយម៉េច ហើយមក មក ដើរមក ទិញចាក់ ម៉ែខ្ញុំមិនដឹងនៅណាអីនៅណា ហ្នឹង ស្អីស្អីមកនេះ ឆ្ងល់ដែរ អើមីនាងកដាលនេះតំណងណាស់វើ អាណាតំណង នេះឡងសើសុតមក មែនឡងអសើឯអាត្រែក នេះ អត្រា ចិត្តតែថាអាត្រែកអី ឡើងតារីចា ស្អីគេ នេះ លុចស៊ីគូតប៉ោងណែមកញ៉ែញ៉ៃស្អីមកផ្ទះខ្ញុំហ្នឹងហ៎ មាននាងកែងកូនជាអឿនហ៎ ខ្ញុំកូនគាត់មិនចង់ អាអាចចុះមកទៅមកពីណាមក ទៅមកពីស្រែ មកពីដេញស្រែដេញចាប់ទៅស្រែដេញចាប់ ទៅស្រ ទៅ ែ មកពីស្រែមិនហ្នឹង ណា ហើយ ចានេះមកពីណា មកក្នុងប្រ អូ ទេស អូអូអូបាច់ហើយអូអូឡៃអូយកម៉ែអូបាច់យកទេអីថៃ មិនមិនអោថៃ អូអាវេទនានេះ ថៃអី ហេហេ ក៏បានមក ហេហេយីអឿនថៃហ่าបាទយំអីលោដល់ផ្ទះខ្ញុំហើយថៃរឿងអី គេឯងណាវាចូលទៅថើបមិញហ្នឹងណា អូអាវេទនា វេទនាមិនកូនគាត់អានេះកូនគាត់តា កូនអីជាអឿនអានេះ ខ្ញុំមិនសុខចិត្តទេខ្ញុំមិនសុខចិត្តទេ ហេ អេបាក់ អើ អេ គេថាមិញដែរខ្ញុំប្តឹងខ្ញុំប្តឹងខ្ញុំប្តឹង ឥឡូវចេះ ខ្ញុំប្តឹងហើយខ្ញុំមិនសុខចិត្តទេសូមឲ្យប្រធានភូមិជួយ ហើយ ខ្ញុំ ចា ផង លោកមិន ឥឡូវ ហ่ะ មិនចឹងមិនហ្នឹងចឹងហ្ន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 ឹងមីងឯងទេមិនហ្នឹង អូ អូមីនាងអត់នៅមីនាងអត់នៅផ្ទះយាយអឿនឯងចូលទៅដេកកន្ទប់មីនាងហ្នឹង អូ លោក អានេះព្រលឹមឡើងនិយាយរឿងគុកឥឡូវបានគុកមែន អាមានគុក ឥឡូវចាំហើយហ្នឹងពួកខ្ញុំតាស្រែយូរហើយណាការទេអ៊ំ អឿនណោះ តើបើចូលចឹងឲ្យយកគាត់ទៅ ខ្ញុំទទួលខុសត្រូវទាំងអស់ណាអឿនណោះអចាស់ទុំស្ដីដណ្ដឹងតាមពេញនេះចឹងទៅណែ ឥឡូវ ទៀតអីទេ ឥ បើ ឡូវ ជ្រុល មិនអី ជ្រួស ទេអ្នកអឿនឈប់រករឿងរកហេតុអីទៅឃ្លោកក៏សុកចិត្តរៀបការមួយជាអឿនឯងបានតែជ្រុលជ្រួសចឹងបានថាអ្នកទាំងអស់គ្នានេះតាមពិតអាឃ្លោកបានពុនស្អាតជាងគេអាឃ្លោកឈ្នះ អាជាងគេ អត់ស្អាតហ្នឹង រត់មានឯណាកំពុង អីប៉ះម៉ែញ៉ែកូនណោះបាទអរគុណជម្រាបលាសូមជូនពរជ័យស្រីមកប្រសើរជូនដល់តេតិជនទាំងអស់សូមប្រកបជួបប្រទះតែក្តីសុខគ្រប់ទិវារាត្រីហើយមានការលើលួសខ្វះខាតមេត្តាសូមមេត្តាខន្តីអភ័យទោសបាទជម្រាបលាអរគុណ ចាសូមអរគុណដល់ក្រុមកំ pl ែងរួមមុតដែលបានផ្ដល់ភាពសប្បាយរីករាយនៅក្នុងកម្មវិធីតំបន់យុវវ័យហើយក៏សូមអរគុណដល់ទ្រទស្សនិកជនគ្រប់មជ្ឈដ្ឋានដែលតែងតែគាំទ្រស្ថានីយ៍ទូរទស្សន៍ហងមាស HD TV ខណៈនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលា។